ឥឡូវនេះសូមមកដឹងអំពីអត្ថប្រយោជន៍នៃផ្លែទទឹមសម្រាប់សុខភាពវិញម្ដងផ្លែទទឹមគឺជាផ្លែឈើម្យ៉ាងដែលមានពណ៌ស្រស់ស្អាតនិងមានរសជាតិឆ្ងាញ់ជក់មាត់លើសពីនេះទៅទៀតផ្លែទទឹមក៏មានអត្ថប្រយោជន៍យ៉ាងច្រើនសម្រាប់សុខភាពទៀតផងដោយសារវាពោពេញទៅដោយសារធាតុចិញ្ចឹមនិងសារធាតុដែលប្រឆាំងអុកស៊ីតកម្មខាងក្រោមនេះគឺជាអត្ថប្រយោជន៍សម្រាប់សុខភាពសំខាន់សំខាន់បំផុតនៃផ្លែទទឹមទី1គឺវាមានជាតិសរសៃខ្ពស់ក្នុងផ្លែទទឹមនីមួយៗយ៉ាងហោចណាស់ក៏មានផ្ទុកជាតិសរសៃប្រហែលជា7ក្រាមដែរការពារជំងឺពុកឆ្អឹងវីតាមីន K ដែលមាននៅក្នុងផ្លែទទឹមដើរតួនាទីយ៉ាងសំខាន់ក្នុងការការពារអ្នកពីជំងឺពុកឆ្អឹងលើសពីនេះទៅទៀតវីតាមីន K ក៏អាចជួយធ្វើឲ្យលំហូរឈាមមានភាពល្អប្រសើរផងដែរសម្រាប់លក្ខណៈសម្បត្តិរបស់វាវិញគឺប្រឆាំងនឹងការរលាកការសិក្សាជាច្រើនបានអះអាងថាអាស៊ីតអេឡាគិកដែលមាននៅក្នុងផ្លែទទឹមគឺជាសារជាតិម្យ៉ាងដែលអាចប្រឆាំងនឹងការរលាកក្នុងបំពង់ពោះវៀនលើសពីនេះទៅទៀតផ្លែទទឹមក៏មានលក្ខណៈសម្បត្តិពង្រឹងប្រព័ន្ធភាពស៊ាំរបស់អ្នកនឹងជួយក្នុងការរំលាយអាហារទៀតផងវាមានការប្រឆាំងអុកស៊ីតកម្មខ្ពស់សារជាតិ Phenic Collagen ដែលផ្ទុកនៅក្នុងផ្លែទទឹមគឺជាអាស៊ីតម្យ៉ាងដែលអាចធ្វើការប្រឆាំងយ៉ាងខ្លាំងក្លាជាមួយនឹងអុកស៊ីតកម្មវាអាចបង្ការមហារីកក្រពេញប្រូស្តាតផ្លែទទឹមគឺជាផ្លែឈើមួយប្រភេទដែលអាចជួយការពារអ្នកពីជំងឺមហារីកក្រពេញប្រូស្តាតបានយ៉ាងមានប្រសិទ្ធភាពវាក៏អាចជួយបញ្ចុះសម្ពាធឈាមបានដែរផ្លែទទឹមមានសមត្ថភាពក្នុងការបញ្ចុះសម្ពាធឈាមដោយសារវាមានផ្ទុកវីតាមីន K ប៉ូតាស្យូមអាស៊ីតហ្វូលិកនិងសូដ្យូមផងដែរក្រៅពីនេះវាអាចជួយកាត់បន្ថយកូលេស្តេរ៉ុលការទទួលទានផ្លែទទឹមចំនួន5មីលីក្រាមជារៀងរាល់ថ្ងៃក្នុងរយៈពេល4សប្តាហ៍អាចកាត់បន្ថយកូលេស្តេរ៉ុលអាក្រក់ពីក្នុងខ្លួនរបស់មនុស្សបានយ៉ាងច្រើនគួរឲ្យកត់សម្គាល់វាក៏អាចជួយកាត់បន្ថយហានិភ័យនៃជំងឺដាច់សរសៃខួរក្បាលផងដែរផ្លែទទឹមពោពេញទៅដោយសារជាតិប៉ូតាស្យូមសារជាតិប៉ូតាស្យូមនេះអាចជួយកាត់បន្ថយហានិភ័យនៃជំងឺលើឈាមនិងជំងឺដាច់សរសៃឈាមខួរក្បាលផងដែរក្រៅពីនេះវាអាចកាត់បន្ថយមហានិភ័យនៃជំងឺមហារីកសូដន់មនុស្សដែលមានសារជាតិអ៊ីស្ត្រូសែនខ្ពស់និងមានភាគរយតិចតួចប៉ុណ្ណោះក្នុងការកើតជំងឺមហារីកសូដន់ផ្លែទទឹមមានសារធាតុចំនួន6ដែលអាចជំនួយឲ្យសារជាតិអ៊ីត្រូសែនបានដូច្នេះហើយវាមានន័យថាផ្លែទទឹមអាចបង្ការពីជំងឺមហារីកសូដន់បានយ៉ាងមានប្រសិទ្ធភាពវាអាចបង្ការជំងឺមហារីកពោះវៀនធំអាស៊ីតអេឡាគិកដែលមាននៅក្នុងផ្លែទទឹមមានសមត្ថភាពក្នុងការប្រឆាំងនឹងការរីកលូតលាស់នៃកោសិកាមហារីកក្នុងពោះវៀនធំ